អញ្ចឹងมันពិបាកទេបងប្អូនបងប្អូនហ្នឹងឃើញគាត់តែទាញលបាយចូលហើយលំញ័រសង្កត់ចេញជាឥដ្ឋតែម្ដងនេះរូបរាងឥដ្ឋបាទអាចបាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទគណៈថ្ងៃនេះជាថ្ងៃចុងឆ្នាំបាទថ្ងៃ31ដែលជាថ្ងៃនឹងឆ្លងឆ្នាំនៅឆ្នាំ2026ហើយនេះគឺជាឈុតម៉ាស៊ីនពុំ2ដែលបានដំឡើងហើយ95%ហើយបញ្ជាក់មុននឹងបាញ់ថ្នាំនឹងដឹកជូនអតិថិជនយើងតែងតែធ្វើការធ្វើតេស្តដើម្បីប្រកាសថាឈុតម៉ាស៊ីននេះមានដំណើរការ smooth ល្អអត់មានបញ្ហាចឹងទេពេលដែលយើងដឹកទៅដល់អតិថិជន គឺយើងគ្រាន់តែភ្ជាប់ប្រព័ន្ធភ្លើងនឹងដាក់គុំនៅឈុតចូលគឺអាចផលិតបានជូនអតិថិជនបានឥឡូវយើងក្រុមការងារយើងកំពុងរៀបចំហើយនេះម៉ូក្លុកស៊ីម៉ងដែលយើងធ្វើដំឡើងហើយហើយយើងលាយសាក់បន្តិចទេដើម្បីធ្វើតេស្តម៉ាស៊ីនខាងនោះបាទម៉ូនេះយើងរៀបរួចរាល់ហើយយើងធ្វើតេស្តសាករួចហើយគាត់ថាយើងយកមកផលិតលាយដើម្បីផលិតម៉ាស៊ីននេះអញ្ចឹងពុកម៉ែបងប្អូននឹងឃើញថាឥដ្ឋដែលផលិតចេញអានេះជាឈុតពុំ2ជាឈុតទំនើបមួយដែលប្រើប្រាស់នៅប្រព័ន្ធ hydraulic បាទប្រព័ន្ធ hydraulic វាមាននៅប្រព័ន្ធបូមបូមបែបនេះបូមបញ្ជាសម្រាប់ធាក់ឥដ្ឋចេញពីពុំតែពិតបងប្អូនខ្លះឆ្ងល់ដែរថាអា hydraulic អាប្រើបូមហ្នឹងវាខុសពីអាធម្មតាមិនទៅអាធម្មតាហ្នឹងគឺយើងទាញដៃមានន័យថាដើម្បីបានឥដ្ឋចេញពីពុំនេះយើងទាញដៃយើងទាញដៃដែលមានជើងគាស់គាស់បង្ហើបឥដ្ឋចេញពីក្នុងពុំនេះមកបាទដល់ពេលសម្រាប់ hydraulic វាទំនើបយើងអត់សូវហត់ទេយើងអត់ប្រើកម្លាំងទេគឺយើងប្រើតែនេះនេះគេហៅប្រព័ន្ធបញ្ជារបស់វាដៃបញ្ជាដែលយើងគ្រាន់តែបញ្ជាឡើងធ្វើឲ្យឥដ្ឋនឹងចេញពីពុំនៅពេលដែលពុំលំញ័របង្ហាប់ឥដ្ឋបានណែនហើយយើងនឹងបញ្ជាឡើងឥដ្ឋមកលើអញ្ចឹងវាអត់សូវប្រើកម្លាំងច្រើនដូចប្រភេទឈុតធម្មតាទេអានេះវាខុសគ្នាអញ្ចឹងណាបាទអញ្ចឹងយើងលាយសិនហើយយើងលាយលបាយចូលសាក់មើលអេខ្ញុំដាក់ទាំងអស់នេះសារតែបន្តិចទេបើកន្លះក្រុងគឺនឹងពេញនេះពេញពេញមកម៉ូហ្នឹងហ្មង យើងលាយប្រហែលជា20%នៃកន្លះក្រុងទៅបើកបើកចាប់ផ្ដើមលាយហើយចាប់ផ្ដើមលាយមើលហើយលាយមិនច្រើនពេកទេលាយដើម្បីតែផលិតសាកល្បងម៉ាស៊ីនតែពិតផលិតសាកម្ដងហើយតែដល់ឥឡូវយើងគុំជាមួយនឹងតៅខាងលើនេះតៅខាងលើនេះហើយវាមិនប្រយោជន៍អីទេគ្រាន់តែយើងមើលទៅវាមានចង់បង្ហាញពុកម៉ែបងប្អូនថាឈុតហ្នឹងវាមានរូបរាងបែបហ្នឹងវានៅមានតោយោងមួយទៀតតែពៀនយោងមួយទៀតហើយយើងអាចបានភ្ជាប់មកជាមួយទេតោយោងនៅខាងក្រោយម៉ាស៊ីននេះតែក្រុងឆ្អឹងយើងគុំរួចហើយវានៅតែភ្ជាប់ខ្សែពៀនចូលទៅការងារចុងឆ្នាំនេះយើងធ្វើពីរឈុតដំណើរគ្នាដែរឈុតខាងនេះវាជាឈុតពុំ4ហើយឈុតពុំ4នេះនឹងចេញក្រោយឈុតពុំ2យើងចេញទៅមុននៅដើមខែមករានេះឆ្នាំ2026ឈុតពុំ4នេះនឹងចេញទៅក្រោយនៅខ្ទង់ពាក់កណ្ដាលខែ1យើងនឹងចេញទៅខាងស្វាយរៀងហើយខាងនោះនឹងចេញទៅខាងអរ៉ាល់ប៉ែកអរ៉ាល់ខេត្តកំពង់ស្ពឺបាទហើយប៉ែកខាងនេះគឺជាឈុតពុំ2នេះបានដំឡើងរួចរាល់95%ហើយនិយាយថា5%ទៀតយើងនៅតែបាញ់ថ្នាំទេស្អែកយើងបាញ់ថ្នាំមកហើយនេះយើងលាយលបាយថ្មបន្តិចថ្មផេះជាមួយនឹងស៊ីម៉ងហើយលាយសពយើងនឹងធ្វើការសាកល្បងបាទអញ្ចឹងអានេះយើងអាចលាយបានពេញអានេះគាត់ថាយើងសាក មកផលិតសម្រាប់ម៉ាស៊ីនទេបើយើងសាកម៉ូនេះគឺយើងលាយមកពេញមកអស់សមត្ថភាពរបស់វាបាទលាយមកពេញហៀក៏អត់បញ្ហាដែរក៏វាអូសរួចដែរពីព្រោះវាមានប្រព័ន្ធប៉ុងមជាប៉ុងខាងក្រោមគឺជាប៉ុងធំដែលវាធន់រឹងមាំមិនងាយខូចទេមកក្លុកនេះមានកម្រាស់ដែកក្រាស់កម្រាស់ដែកវាទៅដល់8លីបាទជាងណាហើយបាតវានេះមួយហ៊ុនបាទកម្រាស់10លីវាធ្វើឲ្យមានភាពរឹងមាំធន់បានយូរប្រើប្រាស់យូរបើសិនជាពុកម៉ែបងប្អូនដែលយកទៅប្រើប្រាស់ហើយភាសាថែទាំដែរប្រើបានកាន់តែយូរឆ្នាំមែនទែនបាទអញ្ចឹងយើងលាយឲ្យវាសព្វបន្តិចច្បាច់មើលសើមល្មមទៅទឹកថែមទឹកតិចទៀតបាទថែមទឹកតិចទៀតវារាងស្រួយពេកថែមទឹកដោយសារវាទឹកតិចពេករាងស្រួយយើងថែមវាសើមល្មមអានេះយើងពូតអាចពូតបានចាប់ដៃនេះអាចពូតដូចដុំបនូបនូអញ្ចឹងណាវាកាលណាយើងអាចពូតបានយើងអាចយកមកវាយបានកុំឲ្យសើមពេកវាក៏ឥតចេញមកអត់ស្អាតដែរតទៅពីយើងលាយសពយើងនឹងបញ្ចេញចាក់បញ្ចេញមកមើលមកហើយមកហើយមកសាក់បាន OK នេះកន្លែងប្រហូតោប្រហូចេញបើឈុតវាមកឈុតពេញយើងក៏បើកប្រហូមកតាមខ្សែពៀនយោងឡើងមកដាក់តៅខាងលើនេះដាក់តៅខាងលើមកវាស្រួលផលិតលឿនបាទឥឡូវយើងបដូរភ្លើងមកដាក់ភ្ជាប់មកម៉ាស៊ីននេះអត់បានតភ្លើងផ្សេងគ្នាវិស្វករជំនាញភ្លើងតស៊ូបួលចិត្តហើយតភ្លើងដើម្បីភ្ជាប់ទៅម៉ាស៊ីនម្ដងចូលទៅក្នុងកបោយវាទៅកាពិតអានេះដោយសារយើងធ្វើសាកល្បងយើងកៅចាក់ទៅបាទជាក់ស្ដែងគឺវាមានឈុតរបស់វាហូរតែពៀនយោងលបាយឡើងទៅដាក់តៅខាងលើនឹងតៅខាងលើហើយយើងគ្រាន់តែកាច់ដៃនេះកាច់ចុះក្រោមមកវាធ្លាក់លបាយចូលបោយកបោយពេលចូលកបោយយើងទាញចូលពុំមកវាផលិតបានហើយបងប្អូនគាត់តែមើលវីដេអូហ្នឹងគឺអាចចេះផលិតងាយបាទអត់មានពិបាកទេម៉ាស៊ីននេះមានមិនចាំបាច់រៀនច្រើនអីទេគ្រាន់តែមើលតែវីដេអូក៏ចេះផលិតដែរវាមានភាពងាយស្រួលមែនទែនណាហើយសម្រាប់កំហែទាំម៉ាស៊ីននេះក៏អត់មានភាពពិបាកទៀតអ្វីដែលវាអាចនឹងខូចខាតគឺវាខូចទៅលើបដាងបាទបដាងនេះបដាងលំញ័រដែលវាធ្វើការច្រើនជាងគេវារងសម្ពាធលំញ័រធ្វើឲ្យអិតដែលមានកំហាប់ណែនរឹងមាំគឺដោយសារលំញ័រនឹងឯងបើលំញ័រវាស្ទើអញ្ចឹងអាអិតយើងក៏វាអត់ទៅរឹងដែរអញ្ចឹងវាអាសាខូចវានឹងបែកបដាងនេះមុនគេហើយបន្ទាប់មកវាមានខ្សែពៀនបាទខ្សែពៀននេះប៉ុន្តែវាយូរខែទ្រាំនឹងដាច់ខ្សែពៀនឬក៏បែកបដាងនេះគឺបដាងនេះជាប្រភេទបដាងល្អដែលអាចប្រើបានយូរផលិតបានច្រើនម៉ឺនដុំទៅវាមានបញ្ហាបើយើងអាសាដូរខ្លាញ់គោវាមានន័យថាបញ្ចូលខ្លាញ់គោក្នុងបដាងយើងប្រើបានយូរឥឡូវចាប់ដើមផលិតមើលភ្លើងតរួចហើយចាំមិនពិបាកទេបងប្អូនគេគ្រាន់តែទាញលបាយចូល ហើយលំញ័រសង្កត់ចេញជាឥដ្ឋតែម្ដងនេះរូបរាងឥដ្ឋបាទអាចតែអត់មានជើងត្រឡប់នៅណាអូជើងត្រឡប់នៅគៀននោះ ឥឡូវយើងយកជើងក្លាប់យកម៉ែត្រចាក់មើលបន្តិចសិនយើងក្លាប់ឥដ្ឋមើលសិនយើងចាក់មើលអតិជនកំងកម្ពស់ឥដ្ឋមួយទឹក8ឯសម្រាប់កម្រាស់អតិជនយកកម្រាស់7ហ៊ុនកន្លះនេះអានេះមើលគ្នានេះច្បាស់អឺកម្រាស់មកកាត់វាមាន7ហ៊ុនកន្លះហើយបដោយវាជាទូទៅ39ដូចនេះអានេះកម្ពស់យើងយកកម្ពស់វាគឺមកកាត់8បាទជ្រុងអានេះបាទមកកាត់8ជ្រុងអានេះមកកាត់8ដូចគ្នាបាទហើយបដោយឥដ្ឋតិចឥដ្ឋបាទជាទូទៅ39មើលចង់ខាងនេះស្មើអូខាងនេះមកអឺឲ្យច្បាស់តិចអា39នៅខាងចុងនេះ39 39វាអត់ដល់40ទេបាទជាខ្នាតស្តង់ដារវា39ណាបាទខ្ញុំកាទៀត ទាញមកឡើងសកត់ក្រឹបហើយចេញអត់មកស្អាតមើលវាមានលំញ័រតាំងពីលំបងរហូតដល់ចប់គឺវាមានលំញ័ររហូតដែលធ្វើឲ្យគុណភាពអត់វាមានភាពហាប់ណែនល្អបាទហើយយើងធ្វើតែមានភ្លីបាទភ្លីចង្អូចេះគ្រប់ជំហានវាហ្នឹងគឺសម្រាប់យកទៅកទៅវាជាប់ល្អលើកយកមកក្លាប់មកអានេះជើងក្លាប់អត់នេះមានមួយសម្រាប់ឈុតពុំ2នេះគឺមានមុខកាត់ស្អាតស្មើស្អាតតែម្ដងមើលបងប្អូនអាចមើលសាច់ឥដ្ឋបានចាំជោគបានងាយបងប្អូនងាយមែនទេអត់ពិបាកទេបាទប៉ុណ្ណេះកាត់ជាអត់បាត់ហើយបន្ទាប់ពីចេញបែបនេះហើយយើងគ្រាន់តែលើកយកទៅហាលមួយថ្ងៃទៅយើងអាចដឹកឲ្យអតិថិជនបានហើយខ្ញុំទុកតែមួយថ្ងៃអត់បាក់យូរទេព្រោះវាមានលំញ័រខ្លាំងធ្វើឲ្យអត់ណែនបាទនេះមើលអត់នេះយើងវាយឲ្យពីព្រឹកគ្នាពិសាកម្ដងយើងបាននេះអាចលើកបាននេះអាណាវាយប្រហែលជា2ម៉ោង3ម៉ោងមុនទេរបៀបវាយអត់នេះអត់មានភាពទាញកាមកបាយមកចូលក្នុងគុំនេះធ្វើការ ទាន់ start វាទៅគឺវាបង្ហាប់ណែនល្អចេញមកស្អាតបែបនេះOK អស់កន្លែងដែរខ្ញុំមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនវាអត់មានអីមានភាពអីស្មុគស្មាញទេហើយពុកម៉ែបងប្អូនដែរចង់ប្រកបសិប្បកម្មឥដ្ឋនេះអាចចង់បានម៉ាស៊ីនបែបនេះអាចតាក់ទងមក Block Master បានហើយធ្វើការកម្មង់បានការកម្មង់ក៏អត់មានភាពស្មុគស្មាញទេពុកម៉ែបងប្អូនអត់ចាំបាច់យកលុយទាំងអស់មកកម្មង់ទេអាចកក់ធ្វើការកក់សិនកក់បន្តិចបន្តួចសម្រាប់ឲ្យក្រុមការងារយើងបញ្ជាក់ធ្វើការបញ្ជាក់ថាពុកម៉ែបងប្អូនបានកម្មង់ហើយយើងធ្វើការផលិតជូនពុកម៉ែបងប្អូនបាទយើងឆ្លងកាត់ការផលិតពីច្រើនគ្រឿងមកវាជាបទពិសោធន៍ដែលយើងអាចទទួលយកបានថាគុណភាពដែលយើងផលិតម៉ាស៊ីនចេញមកប្រើបានរាប់ឆ្នាំហើយផលិតបានឥដ្ឋរាប់ម៉ឺនរាប់សែនដុំបាទក្នុងឈុតម៉ាស៊ីននេះគឺអាចបានច្រើនទៅតាមតម្រូវការពុកម៉ែបងប្អូនបាទហើយសម្រាប់គ្រឿងម្លាស់ទៀតសោតបើផលិតទៅកាន់តែសឹកបាទវាសឹកអស់ពុំមកអីចឹងណាបងប្អូនវាធម្មតានេះវាតែងតែមានសំណឹកហើយកាលណាផលិតច្រើនម៉ឺនដុំទៅអាពុំវានេះវានឹងសឹកស្ដើងសាច់ដែងវាអស់ស្នូលក៏វាអស់អីចឹងទៅម៉ែបងប្អូនមិនភ័យទេយើងមានគ្រឿងបន្លាស់ផ្លាស់ប្ដូរស្រេចបាទហើយកុំបាច់បារម្ភថាមានបញ្ហាឡើយណាមួយដែលបងប្អូនបារម្ភទៅថ្ងៃក្រោយថាតិចខូចទៅធ្វើអត់កើតអីចឹងទៅបាទគឺយើងមានក្រុមការងារសម្រាប់ជួយបងប្អូនជួយមិនបានទេបងប្អូនអាចតាក់ទងមកពីព្រមម៉ាស៊ីននេះយើងមានធានា3ខែទៅលើគ្រឿងបន្លាស់ហើយ1ឆ្នាំទៅលើតួម៉ាស៊ីនទាំងមូលហើយបើសិនជាមានបញ្ហាគឺយើងឡើងទៅធ្វើជូនបងប្អូនដោយមិនគិតថ្លៃទេតែបើផុតធានានេះបងប្អូនគ្រាន់តែថែមសេវាកម្មជួសជុលថែមបាទបងប្អូនគ្រាន់តែប្រើសេវាកម្មខាងយើងដើម្បីជួសជុលបានដូចគ្នាដែរគាត់ថាសេវាកម្មវាមិនថ្លៃទេបើសិនជាទីតាំងបងប្អូននៅជិតវាចំណាយទៅលើការធ្វើដំណើររបស់ជាងយើងការហូបចុកភ្នាក់នៅយ៉ាងទេបានយើងគិតទៅលើតម្លៃទាំងអស់នោះទើបបងប្អូនអាចទទួលបានសេវាកម្មដែលយើងធ្វើដល់ទីតាំងតែម្ដងសម្រាប់ចម្ងល់ផ្សេងៗពុកម៉ែបងប្អូនដែលឆ្ងល់ហើយចង់គ្រាន់តែសាកសួរព័ត៌មានក៏កុំបារម្ភអ្វីអាចសាកសួរបានទៅតាក់ទងទៅនឹងបញ្ហាតាក់ទងទៅនឹងទីផ្សារតាក់ទងទៅនឹងរបៀបផលិតបាទឬក៏មានចម្ងល់ផ្សេងទៀតឬក៏បងប្អូនដែលមានប្រើប្រាស់ម៉ាស៊ីនហើយចង់បាននៅគ្រឿងបន្លាស់ដែលបងប្អូនពិបាករនៅលើទីផ្សារឬក៏អត់មានជាងគេធ្វើអីចឹងអាចតាក់ទងមកពួកយើងមានជំនាញនៅក្នុងការធ្វើគ្រឿងសម្រាប់ម៉ាស៊ីនបែបនេះបាទជាងខាង Block Master នេះទទួលបន្ទុកព្រៀងខ្លួនបាទជាងខាងចូលគាស់នេះគឺគាត់ទទួលបន្ទុកលើម៉ាស៊ីននេះពីដើមដល់ចប់គឺគាត់ហ្នឹងហើយខាងនោះគាត់ទទួលបន្ទុកផ្នែកគ្រឿងបង្គំផ្សេងៗបាទគាត់ស្នាដៃគាត់ច្រើនដែរនេះគាត់តម្លើងបានម៉ូមួយបានតៅមួយបាទគាត់តម្លើងបានច្រើនហើយនៅជាងខាងនេះវិញបានតែម៉ាស៊ីនមួយទេបានតែម៉ាស៊ីនមួយទេជាងខាងនោះពុំ4ទទួលអត់មានដៃទេបាទអញ្ចឹងសម្រាប់ចម្ងល់ផ្សេងៗពុកម៉ែអាច inbox ឬក៏ chat មកតាម Telegram ក៏ដោយបាទតាម page ក៏បានបាទសាកសួរបន្ថែមណាពុកម៉ែបងប្អូនហើយរងចាំមើលទស្សនាដែលពេលយើងដាត់ជូនអតិថិជនផ្ទាល់ទៀតបាទនេះជាវីដេអូដែលយើងធ្វើការសាកល្បងជូនភ្ញៀវតែប៉ុណ្ណោះបាទឥឡូវយើងធ្វើការសាកល្បងក៏រួចរាល់បាទសូមអរគុណសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយរងចាំទស្សនានៅវីដេអូក្រោយៗទៀត។ បាទសូមអរគុណសូមគោរពលា។